ជំរាបសួរបងប្អូនជាកសិករថ្ងៃនេះគឺថ្ងៃទី29ខែ12យើងនាំបងប្អូនជាកសិករមកអង្កេតមើលទរេនដែលនៅក្រោយខ្នងខ្ញុំនេះគឺទរេនដើម CM10 បាទទរេនដើម CM10 តើទរេនដើម CM10 នេះនៅវគ្គទី24នេះមានការប្រែប្រួលយ៉ាងណាហើយបាទអញ្ចឹងបងប្អូនជាកសិករលោកអ្នកអង្កេតមើលបាទអញ្ចឹងទរេន CM10 មែនទេនៅចម្ពោះម៉ែកមួយនេះគឺស្លឹកវាល្អធម្មតាបាទស្លឹកវាល្អធម្មតាបាទនេះវាមានការវិវត្តអីខ្លះហើយបាទអញ្ចឹងមានន័យថាត្រួយរបស់នេះវានេះត្រួយរបស់វានេះគេហៅថាត្រួយរបស់វានេះចាប់ដើមមាត់ចាមត្រួយរបស់វានេះចាប់ដើមកម្រើកមកហើយមានន័យថាវគ្គនេះត្រួយក៏ចាប់ដើមដំណើរការចេញមកដែរវគ្គនេះគឺត្រួយក៏ចាប់ដើមដំណើរការចេញមកដែរគេហៅថាត្រួយមាត់ចាមឬក៏ចាប់ដើមមាត់ចាប់ឬក៏ចាប់បដិសន្ធិនៃការលូតលាស់ត្រួយចាប់បដិសន្ធិនៃការលូតលាស់ត្រួយហើយអញ្ចឹងបាទក៏ប៉ុន្តែយើងមើលស្លឹករបស់វានៅល្អគ្រប់10ធំធំទាំងអស់អញ្ចឹងយើងត្រឡប់មកមើលតាបការបស់វាពីថ្ងៃទី9ពីថ្ងៃទី9ខែ12រហូតដល់ថ្ងៃទី29នេះខែ12នេះវាមានប៉ុណ្ណាហើយបាទការរបស់វាប៉ុណ្ណាហើយបាទការរបស់វាប៉ុណ្ណាហើយបាទបាទអញ្ចឹងមើលយើងមើលម៉េចនេះម៉េចនេះឆ្នាំមុនគឺផ្លែច្រើនហើយឆ្នាំមុនយើងឃើញផ្ការបស់វាចេញខ្លាំងណាស់មកម៉េចនេះចុងក្រោយវាផ្លែបាន9ផ្លែឥឡូវនេះគឺវាផ្លែផ្ការបស់វានេះយើងឃើញចេញម៉េចមួយនេះហាក់បីដូចតិចតួចបាទចេញតិចតួចបាទណាចេញដូចជារំវើលផ្កាអត់ញឹកទេក៏ប៉ុន្តែផ្ការបស់វារយៈពេល20ថ្ងៃនេះគឺវាបានប្រហែលជា3ឆ្នាំដែរបាទ3ឆ្នាំដៃហើយឬក៏6 7សង់ទីម៉ែត្រហើយ6 7សង់ទីម៉ែត្របាទអញ្ចឹងយើងមើលបាទហើយដល់ឡែកមើលមកខាងប្រព័ន្ធឫសវាវិញតិចប្រព័ន្ធឫសរបស់វានេះចាប់ដើមរីកធំជាងឆ្នាំមុនរហូតទៅដល់ហែកឫសវាបាទហែកឫសវាពេលដែលហែកឫសវាចាប់ដើមរីកធំចាប់ដើមរីកធំនេះក៏ហែកឫសនេះក៏ហែកឫសមិនមែនជំងឺទេណាគឺការហែកឫសវាបាទដល់ឡែកដើមរបស់វាគឺ CM10 នេះគឺនៅតែរក្សាសម្បល់ក្តាមដដែលហើយចំពោះក្តៀងបាទក្តៀងនេះដែលយើងមើលឃើញនេះក្តៀងនេះយើងអត់បានកាត់ទេក្តៀងនេះគឺចាប់ផ្ដើមពីខែប្រមូលផលមកវាចាប់ដើមចេញក្តៀងចេញត្រួយពីខាងលើឥឡូវក្តៀងវាចាស់អស់ហើយបាទក្តៀងនេះចាស់អស់ហើយយើងអត់បានកាត់វាទេយើងទុកចោលបាទយើងទុកចោលបាទអោះយើងមើលម៉េចមើលក្តៀងមួយនេះពេលដែលវាចេញមកយូរទៅក្តៀងនេះចាប់ដើមងាប់ខ្លះតំបន់នេះក្តៀងនេះចាប់ដើមងាប់ខ្លះនេះមានក្តៀងថ្មីនៅណានេះក្តៀងថ្មីនេះគឺជាក្តៀងថ្មីនេះក្តៀងថ្មីត្រួយឲ្យខ្ចីរវក់នេះក្តៀងថ្មីបាទណាក្តៀងថ្មីបាទអញ្ចឹងម៉ែកដែលធ្លាប់ផ្កាឆ្នាំទៅបាទម៉ែកមួយនេះធ្លាប់ផ្កាឆ្នាំទៅឥឡូវចេញផ្កាតិចតួចម៉ែកមួយនេះចេញផ្កាតិចតួចហើយម៉ែកមួយនឹងទៀតសោតក៏ចាប់ដើមបដិសន្ធិត្រួយចាប់ដើមចេញត្រួយអញ្ចឹងម៉ែកទាំងឡាយណាចាប់ដើមចេញត្រួយផ្ការបស់វាមិនសូវជាចេញទេទី1ហើយទី2ម៉ែកហ្នឹងគឺជាម៉ែកដែលផ្លែច្រើនឆ្នាំទៅបាទអញ្ចឹងដៃឡែកអាក្តៀងចាស់ចាស់របស់វាហ្នឹងគឺចាប់ដើមងាប់ខ្លះនេះក្តៀងចាស់ចាស់នេះយើងឃើញសង្កេតងាប់ខ្លះបាទអញ្ចឹងយើងមើលនេះផ្នែកខាងក្រោមនៃទរេន CM10
ដល់ឡាយយើងមើលទៅផ្នែកខាងលើវិញបាទផ្នែកខាងលើនេះបាទនេះគឺម៉េចនេះគឺចាប់ដើមចេញផ្កាចេញផ្កាច្រើនយើងសង្កេតឃើញតរ៉េន CM10 គឺឆ្នាំនេះហាក់បីដូចជាចេញផ្កាច្រើននៅផ្នែកខាងលើផ្នែកខាងលើនេះច្រើនជាងមកដល់ថ្ងៃនេះមកដល់ថ្ងៃទី29ខែ12បាទទោះបីចេញច្រើននៅពេលនេះក៏ដោយក៏យើងសង្កេតឃើញថាមិនទាន់ច្រើនដូចឆ្នាំកន្លងមកទេគឺឆ្នាំ2018ទេក៏ប៉ុន្តែយើងដឹងថាតើវាចេញបែបនេះផ្ការៀងរង្វើលនេះតើឆ្នាំហ្នឹងនៅរក្សាបរិមាណនៅរក្សាទិន្នផលវាដូចឆ្នាំទៅដែរឬទេគឺ120 140គីឡូ140គីឡូក្រាមក្នុងមួយដើមនេះអញ្ចឹងបងប្អូនជាកសិកររងចាំអង្កេតតទៅទៀតអញ្ចឹងយើងគ្រាន់តែដឹងថាតរ៉េន CM10 ឆ្នាំនេះគឺផ្កាផ្នែកខាងលើច្រើនជាងផ្នែកខាងក្រៅបាទនេះសិតផ្កាវាម៉េចអានេះសិតផ្កានេះម៉េចនេះសិតផ្កាអញ្ចឹងយើងមើលទៅខាងកាមេរ៉ា zoom វាតិចឲ្យយឺនទៅគឺផ្នែកខាងលើច្រើនជាងផ្នែកខាងក្រៅបាទអញ្ចឹងចង់ជម្រាបជូនបងប្អូនជាកសិករយើងបាទអញ្ចឹងហើយចំពោះបរិមាណតម្លៃនៃការថែទាំប្រើជីស្អីខ្លះប្រើជីទឹកអីខ្លះដល់ថ្ងៃនេះបាទខ្ញុំនឹងជម្រាបជូនដល់បងប្អូនជាកសិករនៅវគ្គទី25 26តទៅទៀតបើសិនជាឯកសារនឹងខ្ញុំធ្វើតន់បាទវាតកតងការយើងស្រោចទឹកត្រូវប្រើសម្រាប់ផ្កាផ្លែយើងត្រូវការប្រើអាហារបំរុងរុក្ខជាតិយើងត្រូវការប្រើយើងត្រូវការប្រើអាមីណូអាស៊ីតយើងត្រូវការប្រើជីគោកបន្ថែមទៀតយើងនឹងជម្រាបជូនជាក្រោយបាទអញ្ចឹងវគ្គនេះគឺវគ្គទី24យើងនឹងជម្រាបជូននៅវគ្គទី25នៅថ្ងៃទី15បាទថ្ងៃទី15ខែ1ឆ្នាំ2020តែម្ដងបាទអញ្ចឹងសូមអរគុណច្រើនសូមជម្រាបលាទោះបីនៅក្នុងលក្ខខណ្ឌណាក៏ដោយត្រេន CM10 របស់ខ្ញុំនៅតែធ្វើឲ្យខ្ញុំមានសង្ឃឹមមានជំនឿទៅលើបរិមាណផ្លែវាដដែលសូមអរគុណសូមជម្រាបលា